អាឡាន1អូសអាបុល2ឡាន1បាទនេះអ្នកកសែតខាង TV Facebook បាទអាឡើយើងទៅសុភាទៅកង់ផ្ទាល់គណៈវិញបាទមានរ៉ាមអីដែរបងអើយខាងដើមមើលអីឃើញចូលដល់អូនអ្នកសាផងមានណាអត់អ្នកកសែតចូលមកតែអ្នកកសែតដាក់ឯបុលដល់ចូលឡាបុល2ឡាន1បាទនេះអ្នកសាផងមានខាងណាទីទីបងទីតាមមើលតកងឡាជប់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 អីអត់អីកៅទៀតអូយយោលួចទេបាទតែឡារាទៀងអត់បានមើលបាទដាក់ដល់ខ្លាចខ្លាចណាស់មានឡាយកៅខ្លាចតែដាច់អាឡើងអូអត់តរួយទេបាទមើលទៅមើលតកង់នេះមើលមុខអើឡាន1អាបុល2ធ្វើអត់កាញ់ទេតែខាងមួយអីយើងប្រាំងអីដល់វិញបាទកុងឡានពូយូទៅមិនជិះលេងសោចណាបាទមើលតកុងឡានមុខអត់កំណើតសតអានោះបាទមើលសោណាអើអត់កំណើតអាម៉ាច់ចាំអាម៉ាច់ដុំហើយមួយមកតោះអូគាត់បាត់អារួចលោតរ៉ាលោតរ៉ាគប់ដែរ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 គប់អមជាគប់វិញដល់ចិត្តអីបងអត់ទាញកចេញហ៎បងអូកចេញហ៎អូកអូអាប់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 ហត់ជ័យមកហត់ទៅបងនៅឈរមើលចាំបងឯងមានអារម្មណ៍មិនដែរអូមានអារម្មណ៍ហត់ហត់មែនទេមកហត់ហត់ហត់ជ័យលេចមកហត់ហត់នឹងសាមអត់ហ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 ត់
ណាអូណៃហោណៃមកមើលមុខអាបាទអ្នកអត់កំណើតអូអូបាទនេះបាទដៅស្រាក់ទេប៉ុណ្ណឹងបាទត្រឹមតិចទេអើតកងមានអារម្មណ៍អីដែរតកងមកពេលឡានរួចចឹងចុយមិនដៅដល់បានដុំទេអូបានដុំមើលចុះមើលចុះមើលចាំណាចុះមើលហើយដាក់ព្រោះមើលចាំណាបាទមើលនៅចាំអាបុលរួចអើយចុះមកចាក់មូលវិញកាប់ហើយចុះមកចាក់មូលវិញកាប់ហើយពេលចុះចុះអត់ចុះអត់ចុះចុះអាចទៅមែនមើលចុះមើលចម្រើបានមើលបាទអូយចិត្តផុតក្បាលបាទបាទលុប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